ទូរទស្សនិកជនជាទីគោរពជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងកំ pl ាញ់ គ្លីមួយរឿងដែលសម្ដែងដោយក្រុមកំ pl ាញ់ CTN ហើយក៏ជាការនិពន្ធនិងដឹកនាំការសម្ដែងដោយលោកតា Victor រឿងខ្លីនេះមានចំណងជើងថាកូនប្រសាឬឪក្មេកទស្សនាដូចតទៅខ្ញុំគិតថាឥឡូវវាខែភាសាបងអត់អីអត់ឆ្ងល់ថាបងមកនឹងធ្វើអីទេអត់ឆ្ងល់ទេមកពីពេញដល់ហ្នឹងទៅឲ្យបងឯងនិយាយមួយម៉ែសិនហ្នឹងឆ្ងល់បងឯងទេមកប្រាប់តាំងពីថ្ងៃមុនកូនវាចេះបាច់ខ្នងអាវអញនេះបេះអស់លីងលែវមើលម៉ែនឹកឃើញថាឥឡូវវាខែភាសាហើយណាគាត់ពីប្រជុំទៅដល់ខែកដឹកមិនខែដល់ឆ្កែដល់យឺដោយឈ្មោលអូបងនិយាយកាត់ទៅហើយម៉ែក៏ម៉ែហ្នឹងក៏ម៉ាយដែរម៉ែដោយដែរមែនទេស្គាល់ទេខ្ញុំនឹកឃើញថាចេះខ្ញុំបានកូនម៉ែឯងនឹងទៅនៅពេញចាអូយរស់ស៊ីធូធានឥឡូវម៉ែឯងដែរទីកូនម៉ែឯងនេះសង្ឃឹមអីទេឥឡូវនៅមួយម៉ែឯងប៉ុន្តែអនាគតទៅគេមានប្តីគេទៅតាមប្តីគេនោះណានៃហើយកប់នោះមួយម៉ែហើយបងឯងបងមួយ
មានពីណានៅថែរក្សាម៉ែឯងទេចឹងខ្ញុំគិតថារកប្តីឲ្យម៉ែឯងមួយទៅណាអានាងកុំមើលនៅស្ងៀមចៅអានាងកុំចេះនិយាយអញ្ចឹងណាអញមិនចូលចិត្តទេប៉ាថ្ងៃណាទៅដឹងឲ្យអញម៉ែអើយម៉ែនៅម្នាក់ឯងឈឺជើងយករកមានវេណាមើលមេម៉ែអូនទៅធ្វើការរោងចក្រខ្ញុំនេះក៏ទៅពេញកូនខ្ញុំរៀននិយាយម៉ែឯងអត់ចង់សនុកទេអីបានប្តីមកគាត់ថាគេងឯងចឹងណាយកឡើងគេលោកគេចុះកុយគេទៅរខ្ញុំសិនមកបងញ៉ាំក្តាក់មិនទៅមើលខែជុំមិនទៅបោះបាយបិណ្ឌមុនបោះបាយបិណ្ឌដាស់តាឡើងមកស្អីគេបងកាត់ភ្លើងរុញអស់ចូលដាំបាយបោះបាយបិណ្ឌសម្រាប់ថាអញជួយចុះកោយហើយចុះអូបងមកនឹងចង់និយាយរឿងហ្នឹងឯងបងឥឡូវពួកខ្ញុំទៅបាត់បកាសណាអូនឯងនៅកមុំអូនឯងណែនិយាយលេខសើចខ្ញុំថាចំណែនប្តីចំណែនម៉ែបានប្តីមុនអីអូនឯងអត់ធ្លាប់នៅកមុំធ្លាប់នៅកមុំអញ្ចឹងអត់ធ្លាប់ថាធ្លាប់មានប្តីធ្លាប់អីចឹងអត់ដឹងមកទេគាត់នេះធ្លាប់បានហូបបានចុកហ៎ខ្មាស់គេពេលដាច់យូរលឺបើមិនធ្វើធ្លាប់អត់ចឹងហ្មងទៅម៉ាក់យីហើយសមឥឡូវម៉ែចេះបើក YouTube ម៉ែចេះមើលប៉ុន្តែបងឥឡូវម៉ែធម្មតាយើងមនុស្សស្រីចឹងឲ្យទៅហៅប្តីមិនខ្មាស់គេខ្ញុំអ្នករកឲ្យម៉ែឯងចាំតែអង្គុយចាំតែអ៊ុតមើលទៅអូយម៉ែខ្មាស់គេកូនខ្មាស់បងចាំដល់ម៉ែទៅនេះស្អែកមកតោះម៉ែតោះឯងខ្លួនតែម៉ែខ្លាំងមកម៉ែមកម៉ែទៅយើងទៅឡូបងបាទសុំមកច្បាប់មួយថ្ងៃបងអត់បានធ្វើការជាប់រកប្តីម៉ែធ្វើគាត់អាយុ60ជាងហ្នឹងគាត់អត់ប្រកែកផងខ្ញុំថាទៅដូចមានឃើញប្រកែកផងដូចខ្ញុំមកញ៉ែមដែរគាត់ស្ដាយដែរហ្នឹងហើយបងបាទអរគុណច្រើនបងបាទអរគុណនឹកឃើញថាមិនមែនថាឲ្យគាត់ជ្រើមិនទេយើងកូនយើងចៅយើងបានប្តីបានប្រពន្ធទៅយើងទៅចោលគាត់អស់ហើយមានបណ្ណាបីបាច់ថែរក្សាគាត់ទឹកក្តៅទឹកត្រជាក់ទេណារកប្តីឲ្យគាត់ទៅគាត់ថាយាយវាចុកដៃតាវាចុកដៃតាច្បាច់ឲ្យចាំកូនមកពីពេញកាលណាតម្រាំកូនមកដល់ហ្នឹងម៉ែមិនបាច់ទេចឹងមកថារកឲ្យម៉ែហ្នឹងមិនមែនថាចង់ឲ្យម៉ែជ្រួលជ្រើមអីទេចង់ឲ្យម៉ែហ្នឹងនេះបាននេះដែរបាទបងអើចេញពូចេញបាទខ្ញុំទៅយកបាទចេញពូចេញបាទចេញគល់នេះតែសមាសភាពអ្នកដាក់ពាក្យបាទអូចេញមកត្រង់ឈួតទៅហើយធ្វើម៉េចទៅវិញទឹកផ្ទះបាត់ភ្លើងងឹតឆឹងចឹងបាទផ្ទះបាត់ភ្លើងងឹតឆឹងចឹងបាត់ណាបាយដោះបាតាមើលមកបោះទេអូភ្លឺចាបាទសុំអើយយេស៊ូអូនបាទសុំចេញអង្គុយបាទសុំចេញអង្គុយបាទបាទសុំចេញអង្គុយឡូតទឹកបាទសុំចេញអង្គុយបាទសុំចេញអង្គុយបាទទោះទឹកបាទអរគុណបាទសុំចេញអង្គុយបាទអូសាបៃកជនណាហ៎យេស៊ូបាទដងដាក់នេះបងដងដាក់នេះបងឲ្យដាក់ឲ្យដងអង្គុយលើកអីអញអង្គុយអូនសុំមើលមុខកូនកមុំតិចបាទសុំសម្រួលអេយ៉ាបតបងណាបាទសុំសម្រួលអេយ៉ាបតបាទណាអីគេវងតាំងផ្ទះមកហើយទៅធ្វើអីចេញបងសុំចេញអង្គុយអីចេញអូយអត់កន្លែងដើរទេអីលើអត់មានបានសំនេះអីកើតទេអើយវងតាំងងាយបែរអីចេញបងសុំចេញអង្គុយអ៊ំអេពួកឯងមើលយូរហ៎សាពួរអញមិនអញសួរអញស្រីហ៎មកយូរហើយអ៊ំអញមកអីគាត់ឆឹងឡាអញក៏ភ្លើមកអញកុំថាអ៊ំផ្ទះខ្ញុំអ៊ំមិនឡៃលក់សាច់ឆ្កែទេអ៊ំតែស្អប់ពួកវាឆ្លើយពួកអាឆ្លើយឯងញ៉ៃវ៉ែបអោឲ្យពេលហ្នឹងឯងកំពុងហើយញាក់អើ
anh cùng cô anh á ông xôm chơi với ông mà miền Tây cái chỗ nên tra thế bạn tới tránh má ba đây ngày nay trong chơi phụ ông máu cứ đập bay mùi tia ra ây da anh nghe nắng chơi rơm nữa cho sky mua đây cái là cái tu vậy vậy ọt ban ti đi mở rớp bún ba chạy mình đâu anh cưới à như vậy ông xong rồi xa sẵn đạp thôi ông tôi cái miền Tây không mà bà ông chơi cưới ông cưới chết à bà Prap muốn hay vô bờ bún men đã ao rồi nhom rồi xin chấm mình nè tôi mơ thay nhom chết này tự nhiên về lo hậu đấy hay là sao lột nhưng men lột ăn vào trên này rất là miên em giang này nghe ở đang hai ba thế này xong ông ra xa sẵn đạp thôi cái này xong trong prap ông thả ba xong trên cô ông xong trên cô coi gì bông xong cắt vào sao mua anh giờ buồn hỏi của anh nhá bây giờ một đứa chỉ giật thì anh lo riêng ngoài gặp lời mà tôi thế một ạt với bà đời xa chơi này là ông tụi con xa mà đai trong quạt trà hai trong trời ca bỏ ra mà nè không mà đai chấm ông khóc đăng hay cái thà quạt miên sầm bắt đọc đâm mà là mơ mà xong rôm anh trong đó cha trong trời ca ông nam mà nè là bay chui thay xa quạt là để quạt trà tới nó ông ná anh còn tay trong thời thơ tay sân ta ông tụi con kia nâng ta miên chấm này khá hai ta bảo quạt rụp giống mày ta bà xông chơi mà là ông cái nào bà xông chơi tam lấy đấy mà xông là ông chơi nhóm mà bà đôi nhóm prap bị đau chẳng bà nữ nhóm viêm nữ miền cầm nào nhóm nữ đây nè khơi chả sao lan có đắng này bà xông ông thì khang mốc hay trai đơn sầm đua bọc trong nóng đó bà sao lan đi kịp nhau đi bà bên nhóm mình xua đương sao lan thế bà xông xua ông prap đó thà là ông mua ấy hay sao cầm nát nơi ná hay miền một là bòi đã sập ngay bà màu nâng kỳ vô đây vô đuôi ác uống cam bi thi nâng miền cái đại ấy cái cuối lắm một vậy vậy lâu cái miền rơ đây rơ xây nâng cái miền đại thùng ba thùng bụi út lắm một bữa tha ấy miền ấy học thế vừa ở đây nhom tôi đau rồi đam rồi đồ út lắm một chết ơi là bông bên dưới xong thật bông thật bông dạ đi từ mách lò nè bông ạt nè nhom ạt đang không nha ạt đi ạt nè nhom thọt dạo nhom sky nhom mơ sky nhom bị tròn khơi một là bông xong trên coi bà xong ông prap mua hay nâng prap bị một là bo hay vậy bà long cho nên bạn man liền mà rứ thôi chi không ai nhom ở đây mà không ai nhom bạn ấy mà liền không ai nhưng mình đã ở cái được làm mất tiền ông xong chơi coi bà xong chơi coi bà tầm đã ở cái đòn mấy mong liền mà từng coi biết là bông từng liền bà xong chơi bài cái chân này trên bàn to thì bà xong chơi coi cho bà xong chơi coi cho nhom tam lại riêng bà xong chơi bài chân bàn to chẳng ngọt là nghe cái nổ bà mình lên sai cho bà mong thua tay bà cùng lên sai bóng đó hộp sẵn chuối cái này mới cho bà xong nhà bà bói pê bởi dân khlây xong mà chia sai bài cái chân mà sao pê bởi dân khlây mà ai lên sai bà du thôi bà anh ấy không mấy mà làm thứ trai nè mới có ba bài chân này đây còn mót bà cái bữa trước bài cái chân như là xa snap thôi bà ta chẳng bài cái chân khi cái kia ọt bàn dây thế bà xong mà chia sai mày nhóm ai đâu nhóm ly áo còn ơi về thương ơn lừa tia đấy tục màu anh học rôm hoa bà ta xong xua bong prong băng nhom chui đây bạn xong cho nó bạn chui vô đông tôi với nhau
ជួយយកដងទៀតវិញអីចុះវេទនាម៉ែវាយអើយពួកនេះវល់អាបាទសូមបេក្ខជនរសារសំណាប់ធ្លាប់តែចឹងអត់ចប់ទេបងណាបាទសូមអធិស្ឋានក្នុងការធ្វើតែទាំងអស់គ្នាបាទសូមជិះទៅខាងមុខបាទសូមបេក្ខជនប្រាប់ឈ្មោះបាទបេក្ខជនបាទខាងមុខតាមនេះទេបាទតាមនេះល្អំឈ្មោះអីដែរបាទឈ្មោះអីបាទមើលឈ្មោះអីបាទអត់ទាន់មានឈ្មោះផងហើយអាយុពីក្មេងមកអត់ទាន់មានឈ្មោះទេអញ្ចឹងគេហៅអីគេហៅរងគេហៅអីហៅទៅប៉ុន្តែឥឡូវខ្ញុំត្រូវការកត់បេក្ខជនឈ្មោះអីដាក់ក្នុងกระดาษនេះកត់ថាម៉េចឥឡូវនេះកូនកំមុំឈ្មោះអីយាយតយដាក់ប្តីយាយតយទៅប្តីយាយតយគាត់ធ្វើតែជាប់ផងប្តីយាយតយទៅមានលេខទូរស័ព្ទហ៎យកអាលេខប្រើឬលេខអត់ប្រើសុំដាក់ម៉ៃក្បែរមកទេបាទទៅលឺបាទយកអាលេខប្រើឬលេខអត់ប្រើយកអាលេខប្រើអាលេខប្រើគេប្រើបាត់ហើយចុះអាលេខអត់ប្រើអាលេខអត់ប្រើអត់តាន់ទិញទេតែចង់និយាយទៅអីចុះមិនវាអត់វិញហួសចាតាហើយមានគ្រួសារនៅបាទមានគ្រួសារនៅមានគ្រួសារហើយមានគ្រួសារហើយមកទៅអីមករកពុនហើយចាំមានគ្រួសារហើយមករកពុនមិនគ្រួសារខ្ញុំកើតក្រុមគ្រួសារខ្ញុំជាគ្រួសារទី1មករកពុនជាគ្រួសារទី2បាទហើយបើសិនជាបានម្ដាយក្មេងខ្ញុំទៅតាប្រុងរកស៊ីអីចាំគាត់បាទស៊ីទៅតែស៊ីទៅមិនទៅមានជំនាញអីមួយដើម្បីចាំម៉ែក្មេងខ្ញុំដែរអត់ដែរធ្វើអីទេបាទសុំបាទចុយដងយកមកអីដងនោះដងបើសិនជាជាប់បានឲ្យហើយបើអត់ជាប់អត់ជាប់យកស៊ីវិញបាទអរគុណសូមជួយគូបាទសូមជួយគួយចាញ់ចាទុកទៅឡើយយ៉ានេះសាកម្មធប់អស់មកតិចឡងហើយភ្លឺកុំកាចពេកអាជិះបាត់តែអាកោឲ្យគាត់នៅណាមកចទុះទៅសុំរសារសំណាប់ធ្លាប់បាទសុំអង្គុយបាទសុំបេក្ខជនកុំញ៉ៃបាទអញញ៉ៃទេបាទមិនមែនមកលេងសើចទេបាទអញដឹងមិនមកកំ pl ៃទេណាសាមសុំបេក្ខជនបន្តបាទតាមលេខរៀងបាទតាមលេខរៀងណាមួយចេញមកអូនោះអាណាពេកបាទសូមជម្រាបលោកអ៊ំថាសប្តាហ៍ថ្ងៃលោកអ៊ំមានជំនាញអីដែរបាទមានជំនាញដែរសប្តាហ៍ថ្ងៃមានជំនាញអីមានជំនាញអីសប្តាហ៍ថ្ងៃហ្នឹងបាទបុកគ្រឹះស្អីគេបុកគ្រឹះគេក្រុងវលីមុនហើយធ្លាប់មានប្រវត្តិជាប់គុកអីទេពីមុនមកប៊ីហើយរៀនដល់ថ្នាក់ទីម៉ានដែររៀនបាទសិក្សាការសិក្សាដល់ថ្នាក់ទីម៉ានដែរអស់ថ្នាក់បាទអរគុណបាទសូមអញ្ជើញអង្គុយចុះបាទសូមអញ្ជើញអង្គុយចុះសូមបេក្ខជនបន្តទៀតបាទអត់សួរឈ្មោះខ្ញុំទេបាទឈ្មោះអីបាទកឡុងស្មីហ្គែលមានស្គាល់ពេទ្យហើយទៅរកលៀងខួចទេបាទសូមអញ្ជើញបេក្ខជនបន្តបាទបេក្ខជនមានជំនាញអីដែរបាទមានជំនាញអីដែរបាទសប្តាហ៍ថ្ងៃហ្នឹងឈៀងអាយ៉ៃបាទសូមដាក់មកឃ្លាបាទខ្លាចអ្នកភ្លេងឲ្យបានលេងតែគូផាតមិនស៊ីលុយគេអត់ចោចឆ្ងាយហ្នឹងឲ្យបានជើងវាងាប់អីឆ្ងាយរៀនចេះតែប៉ុណ្្នឹងទៅអញមួយចាំឲ្យមកទៅអញគ្រាបានហើយជ្រៀងអញយល់មកទៅមកជូរលេងថោកហើយអេព្រោះណាបាលអីតិចហ្នឹងអាសូខ្លួនណាស់ហើយចាំងទៅហើយលោកអើយបាទសុំបាទចាំពេលខ្ញុំមានកម្មវិធីបុណ្យហើយអ៊ំអង្គុយគេបច្ច័យបាទសុំជើញអង្គុយប៉ុណ្ណឹងបាទប៉ុណ្ណឹងជួយចោះជ្រូកឲ្យស្វាឡើងម្ដងស៊ីលុយស៊ូមុខហេងនឹងស្អាតជាងឆ្កែណាស់ទៅអត់បាញ់អាហ្នឹងមែនចេះតែប៉ុណ្្នឹងឯងធ្វើតាវាទៅទ្រាំនៅមួយទៀតអត់ដឹងអីស្តាយតាក់ស៊ីពីហ្នឹងអត់ដឹងអី
អាចធ្វើដូចជាស្វាបានហើយអ៊ូខុងអីបានទេ ជំនាញ បាទសុំដាក់មួយឈុតទៅបាទ ចំជំនាញចំដៃមួយសិនមក អូតែដៃទៀតយ៉ាមើលហើយតនៅរស់ ស្វាខូចឃើញស្រីអត់បាន សុំសួរសប្តាហ៍នេះចូលចិត្តមហូបអីដែរបាទផ្លែឈើ មិនផ្លែឈើទេអាចមន់ បាទសុំឆ្លើយសូបាទព្រោះឆ្លើយក៏ស៊ីម៉ោងដែរបាទ បាទចូលចិត្តមហូបហ្នឹងអីក៏ចូលចិត្តដែរ ចូលចិត្តមហូបអីជាងគេបាទ បាទហូបហ្នឹង បាទ បាទ សុំចូលចិត្តមហូបអីជាងគេ ហ្នឹងហូបអីជាងគេហ្នឹង មហូបដែលអមឯងហូបរងឯងដែលចូលចិត្តអត់ចិត្តជាងគេ ហ្នឹងចូលចិត្តហូប ហូបហ្នឹងហូបមហូបអី ហូបអីហ្នឹង ឥឡូវចេះរបស់អញសួរខ្ញុំnakកាន់កៅអី អេក៏ មហូបវាមានច្រើន ឥឡូវមហូបវាច្រើនមហូបដែលចូលចិត្តមហូបអី ហ្នឹង ហើយឈ្មោះអី ឈ្មោះខ្ញុំ ណាឈ្មោះអី ហ្នឹងឈ្មោះខ្ញុំហ្នឹង តែថាឈ្មោះខ្ញុំហើយឈ្មោះខ្ញុំមកឈ្មោះអី បាទឈ្មោះខ្ញុំហ្នឹង តកូលអី កូលពូខ្ញុំហ្នឹង នឹងថាពុយតកូលអីឈ្មោះអីតកូលសុនសួរតែឈ្មោះអី ហ្នឹងឈ្មោះខ្ញុំ ថាឈ្មោះខ្ញុំឈ្មោះអី បាទឈ្មោះខ្ញុំហ្នឹង បាទសុំជិះមកគុយអីមកគុយអីបាទ ខ្ញុំឈ្មោះខ្ញុំហ្នឹង បាទ ឈ្មោះខ្ញុំឪឈ្មោះហ្នឹងអញ្ចឹងឈ្មោះខ្ញុំហ្នឹង អូ ពួកនេះវល់ផឹកវាយទាំងអស់យមើល សុំជិះលោកពូបាទរៀងជ្រើតចូលជាងគេបាទបាទសុំជិះបាទមានអនាគតណា វាយទាំងអស់ឯងភ្លើបងអើយបង សូមអមឡាយទៅខាងមុខបាទ ត្រៀមខ្លួនខ្ញុំក៏ជាកំងដូមានចិត្តសមសតាំងចិត្តតស៊ូឲ្យកាត់កំធ្វើការសង្សារមិនទាន់មាន ដួលកំងដោមួយបាទ ជួយលើកកំងដោបាទ ជួយលើកកំងដោលើកកំងដោទៅវាសង្សារខ្ញុំតែចេះថាឯង បាទសូមសម្រួលអាចារ្យបាត់សូមតាមសំណួរខ្ញុំអមណា ពួកអាគ្មានសង្ឃឹមពួកឯងកំភ្លើមអញវាយងាប់តិចឯសួរអញមកឯសួរសូមសួរអមថាតើវ៉លខាត់ឆ្នាំហ្នឹងប្រទេសណាបានទទួលពានបាទ ឯសួរតាយតែ តែបកាច់គេតាច ឯសួរឆ្ងាញ់ឆ្លើយចេញ មិនលេងទៅបាំងណា យ៉ានេះអញចេញក្រោយមក សូមសួរបងប្រុសល្អអមថាអីបងប្រុសល្អអមសូមសួរល្អអមថាក្រុមកំ pl ស៊ីទីអិនអមចូលចិត្តមួយណាដែរបាទក្រុម pl ស៊ីទីអិន ជួយចាជើម ដែលចូលចិត្តខ្លួនឯង អរគុណ ស្វឹងប៉ុណ្ណឹងអត់ភ្លេច អរគុណ ឯសួរអញបច្ចុប្បន្នសួរអញធ្វើការងារអី ធ្វើកាយស្វាយធ្វើកាយ ផឹក បាទឥឡូវថាអស់ម៉ោងហើយបាទសូមចេញមកអង្គុយខាងនេះហើយចាំស្ដាប់លទ្ធផលបាទសូមចេញ នេះអត់ទៅ អមបាទសូមមេត្តាស្ដាប់អមណាពេលវេលាយើងកាន់តែទៅមុខហើយបាទ អេអង្វរ បាទវ៉អមណា អញទៅ ឥឡូវបេក្ខជនដែលបានលើឈ្មោះបាទអញ្ចឹងបានលើឈ្មោះសូមអញ្ជើញចាក់ចេញពីកម្មវិធីអូខេឥឡូវនេះបេក្ខជនដែលបានត្រូវចាក់ចេញពីកម្មវិធីបាទឬឲ្យក្មេងឲ្យម៉ែក្មេងខ្ញុំសូមចូលរួមសោកស្ដាយជូនបេក្ខជន អានោះការចុងគេ ប៊ូមបាទសូមប៊ូមបាទជួយបាទ គោបែ ទៀនប៉ុណ្ណឹងឯងធ្លាក់ទៀតថ្ងៃនេះបានមិន បាយបេក្ខជនដែលត្រូវចាក់ចេញពីកម្មវិធីបន្តទៀតគឺបេក្ខជនដែលមានឈ្មោះអូខបាទសូមជួយចាក់ចេញពីកម្មវិធីបាទ អើយបាក់ចិត្តណាអើយធ្វើម៉េចយើងដល់គេតបងយើងលូកខ្សៃអង្គុយដល់ ហើយបេក្ខជនបាទដែលត្រូវ ដូងទុកឲ្យហើយ ដែលចាក់ចេញពីកម្មវិធីបន្តទៀតគឺបានទៅលើបេក្ខជនឈ្មោះជើមបាទសូមជួយចាក់ចេញពីកម្មវិធីបាទសូមអរគុណបាទសូមអធិស្ឋាន ជើមណា បាទជើមមួយជើមដែរតែ
ជើងដៃបងឯងចូលចិត្តមើលជាគេក្រុងកំ pl ទៅបាទចេញចេញបាទ ចាំទៅតាណាក្មួយអញ បាទអ៊ំសុំមេត្តាជាថ្លៃបាទកែពេលវេលាយើងមានកំណត់បាទសុំអញ្ជើញបាទអ៊ំ ជួញបាញ់មាត់ឡាបងសាំចោ ឥឡូវនេះសល់បេក្ខជន3ដែលមានសង្ឃឹមថានឹងបានធ្វើជាឪពុកក្មេករបស់ឪពុករបស់ម្ដាយក្មេកកោបាទយ៉ាបាទពូចអក្រូចពូចអាចស្ងាត់ស្គៀវគេបាទអញ្ចឹងបេក្ខជនទាំង3រូបបេក្ខជនណាឮឈ្មោះគឺបានន័យថាអ្នកដែលបានខ្លាចជាឪពុកក្មេករបស់ខ្ញុំហើយអញ្ចឹងបេក្ខជនដែលបានត្រូវជាប់ជាឪពុកក្មេករបស់ខ្ញុំគឺបានទៅបេក្ខជនស្លេកបាទសូមអញ្ជើញ2ទាំង2នាក់បាទសូមអញ្ជើញបាទសូមអញ្ជើញស្អីបាទពេលវេលាខ្លីបាទសូមអញ្ជើញចាក់ចេញពីកម្មវិធីបងប្អូនណាបាទ បាច់យកហ្នឹងយកនេះក៏បានដែរ បាទសូមអញ្ជើញបាទសូមអញ្ជើញបាទសូមអញ្ជើញកូនកំមុំបាទពេលវេលាខ្លីបាទសូមអធិស្ឋានបងណាបាទសូមអញ្ជើញកូនកំមុំបាទ ម៉ែខ្ញុំយកម៉ែមកពីទីសាញ់ហ្នឹងនេះម៉ែគូព្រេងម៉ែម៉ែនេះយាយឈប់ពាក់បិជើងសិនណាជើងកែងដល់បិជើងនេះហើយ អរគុណណាស់ខ្ញុំបានរើសឲ្យម៉ែក្មេកចាំឲ្យម៉ែពេញចិត្តអត់ មិនទៅខ្ញុំល្មមអត់អ្នក ម៉ោមស៊ី បាទអរគុណណាស់ចឹងចាប់ឲ្យទៅម៉ាក់ពូជួយថែអាសាម៉ែក្មេកខ្ញុំផងខ្ញុំបាននៅថែគាត់ទេព្រោះខ្ញុំជាប់ប្រពន្ធកូនខ្ញុំនៅពេញដែរពូណា ចា បាទអរគុណចឹងឥឡូវរើសឲ្យក្មេកបានសម្រាប់ហើយបាទអរគុណច្រើន កូនបោ សូមអរគុណបាទសូមរកកំងកឆ្កងសូមមេត្តាកាន់តែអភ័យទោសផងដែរបាទសូមអរគុណសូមជម្រាបលាបាទ បាទសូម